អរគុណប្រាសម្រាប់មិត្តភាពរបស់កូននិងមិត្តភ័ក្តិជាច្រើនឆ្នាំដែលនៅតែរាប់អានគ្នាដោយអ្វីដែលត្រង់បានបង្រៀនកូនឲ្យចេះស្រឡាញ់គ្នាចេះចែករំលែកស្មោះត្រង់និងស្រឡាញ់គ្នាដោយបងប្អូនកូនបានធ្វើតាមហើយមិត្តភាពកូនមិនប្រែប្រួលឡើយកូនអរគុណត្រង់ក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែន